សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូរបស់វិទ្យាសាស្ត្រជីវិតក្នុងវីដេអូរបស់យើងថ្ងៃនេះយើងនឹងនិយាយអំពីមេរៀនជីវវិទ្យានៅក្នុងរឿង Spiderman ឬក៏មនុស្សពេញពីងដែលប្រចាំនៅឆ្នាំ2002រឿងមនុស្សពេញពីងចាប់ផ្ដើមឡើងដោយយុវជនម្នាក់ឈ្មោះ Peter Parker ដែលគាត់នៅរៀនហើយថ្ងៃមួយគាត់បានទៅធ្វើដំណើរទស្សនកិច្ចសិក្សាជាមួយមិត្តភក្តិរបស់គាត់ទៅក្នុងមន្ទីរពិសោធន៍មួយ ហើយចៃដនថ្ងៃហ្នឹងគាត់ត្រូវបានពីញពីងពិសេសម្យ៉ាងខំពីញពីងដែលខំគាត់ហ្នឹងគឺជាពីញពីងដែលត្រូវបានគេបង្កើតនៅក្នុងមន្ទីរពិសោធន៍ហើយចៃដនពីញពីងហ្នឹងរួចចេញពីកន្លែងដែលគេទុកដាក់ហើយក៏មកខំ Peter Parker បន្ទាប់ពីពីញពីងនឹងខំ Peter Parker បានរកឃើញថាខ្លួនគាត់ចាប់ដើមមានធម្មពលពិសេសភ្នែករបស់គាត់ដែលធ្លាប់តែមញោបនឹងខ្លាយទៅជាលែងមញោបហើយគាត់អាចឡើងជាងយ៉ាងមានទៀតគាត់អាចបាញ់ទៅសៃរបស់ទៅសៃសូត្រដូចពីញពីងចឹង មែនតើទៅលក្ខណៈទាំងអស់នេះជាលក្ខណៈប្រឌិតសុទ្ធសាធគឺយើងអាចមានមនុស្សណាដែលអាចដូចពីញពីងចឹងទេប៉ុន្តែនៅក្នុងចំណុចដែលតាក់ទងជាមួយនឹងលក្ខណៈដែលគេលើកមកបង្ហាញនៅក្នុងវីដេអូហ្នឹងក៏មានចំណុចមួយចំនួនដែលតាក់ទងជាមួយនឹងមេរៀនជីវវិទ្យារបស់យើងបាទចំណុចដែលតាក់ទងហ្នឹងគឺមេរៀនមួយដែលនិយាយអំពីមួយតាសុងនៅក្នុងរឿង Spider-Man Peter Parker មាន ធម្មពលពិសេសSuperpower ហ្នឹងដោយសារពីញពីងខំក៏ព្រោះតែពីញពីងដែលខំគាត់បានធ្វើគាត់មានមួយតាសុងតើមួយតាសុងជាអ្វី Peter Parker ពីញពីងដែលបានខំគាត់ហ្នឹងគឺធ្វើឲ្យ យើងបានដឹងហើយថាDNA គឺជាអ្នកផ្ដល់នៅលក្ខណៈផ្សេងៗដល់ភាវៈមានជីវិតជាអ្នកធ្វើឲ្យយើងមានរូបរាងពណ៌សម្បល់ដូចជាយើងហើយDNA ក៏ជាអ្នកគ្រប់គ្រងដំណើរការនៅក្នុងកោសិកានៅក្នុងខ្លួនរបស់យើងដែរត្រង់ចំណុចនេះអ្នកនិពន្ធគាត់បានយកលក្ខណៈរបស់DNA ធ្វើឲ្យវាមានលក្ខណៈមួយថាអស្ចារ្យគឺគាត់ប្រឌិតទៅជាDNA ប្រែប្រួលហ្នឹងអាចឲ្យគាត់មានធម្មពលពិសេស ឥឡូវយើងងាកមកការពិតជាក់ស្ដែងតើមួយតាសុងនៅលើជីវៈមានជីវិតជាក់ស្ដែងអាចឲ្យយើងមានធម្មពលអស្ចារ្យដូចនៅក្នុង Spider-Man ឬអត់ឬក៏អាចធ្វើយើងមានបញ្ហានៅក្នុងការអនុវត្តជាក់ស្ដែងមួយតាសុងទៅលើ DNA ពេលខ្លះអាចនាំឲ្យមានបញ្ហាពេលខ្លះអាចនាំឲ្យមានផលល្អដែរឧទាហរណ៍ដូចជាមានមួយតាសុងខ្លះអាចធ្វើឲ្យយើងឈឺជាក់ស្ដែងនៅទ្វីបអាហ្វ្រិកគេរកឃើញថាជំងឺជាតិអាហ្វ្រិកមួយចំនួនគាត់មានជំងឺមួយហៅថាជំងឺកោសិការាងកណ្ដៀវដែលកោសិការឈាមរបស់គាត់ហ្នឹងគឺរាងកណ្ដៀវរាងដូចកណ្ដៀវជ្រុតស្រូវអញ្ចឹងធ្វើឲ្យកោសិការឈាមរបស់គាត់ហ្នឹងមិនអាចដឹកនាំអុកស៊ីហ្សែនបានដូចកោសិការធម្មតាទេអញ្ចឹ
គ្រុនចាញ់អញ្ចឹងវាមានទាំងផ្នែកវិជ្ជមានផងទាំងផ្នែកអវិជ្ជមានផងមួយវិញទៀតចំពោះវីរុសវីរុសក៏រងមួយតាឈុងដែរឧទាហរណ៍ដូចកូវីដ-19របស់យើងរៀងរាល់វាធ្វើចំណាយខ្លួនគឺវារងមួយតាឈុងហើយមួយតាឈុងខ្លះអាចធ្វើឲ្យវាខ្លាយទៅជាវីរុសដែលកាន់តែខ្លាំងប៉កែដូចដែលយើងធ្លាប់ឮវីរុសរបស់កូវីដ-យើងមានវីរុសកូវីដ-ធម្មតាបន្ទាប់មកយើងឮមានអាដេលតាមានអាតេតាអីមកក្រោយទៀតទាំងអស់ហ្នឹងគឺជាលទ្ធផលនៃមួយតាឈុងអញ្ចឹងមួយតាឈុងអាចល្អអាចអាក្រក់បាទអរគុណអញ្ចឹងយើងសូមបញ្ចប់វីដេអូនឹងត្រឹមហ្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនចំណុចសំខាន់របស់យើងថ្ងៃនេះគឺមួយតាឈុងជួបគ្នានៅវីដេអូក្រោយ